បាទប្រិយមិត្តពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពជាទីមេត្រីបាទមកដល់ពេលនេះគឺពេលវេលារយៈពេល3ថ្ងៃនៃការដាក់តាំងពិព័រណ៍អ៊ីតាលីកម្ពុជាជាលើកទី2ក៏បានឈានមកដល់ទីបញ្ចប់ហើយក្នុងការដាក់តាំងពិព័រណ៍ក្នុងរយៈពេល3ថ្ងៃនេះឃើញថាការរៀបចំគឺដំណើរការរលូនយ៉ាងល្អមែនទែនដោយមានការចូលរួមសហការគ្នាយ៉ាងរលូនល្អពីបណ្ដាក្រុមហ៊ុនជាតិនិងអន្តរជាតិព្រមទាំងផលិតផលខ្មែរយើងមួយចំនួនផងដែរបាទជាចុងក្រោយនេះខ្ញុំបាទក៏សូមគោរពជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់បាទឥឡូវនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា រឿងរ៉ាវរបស់លោកអ្នកគឺជាចក្ខុវិស័យរបស់យើងខ្ញុំ។